ការស្វែងរកសេចក្តីសុខរបស់មនុស្សយើងមិនដូចគ្នាទេ។ខ្លះចោះទុនទៅច្រើនក៏ក្រឹកក៏ក្រែងអន្តេះអន្តែងស្វែងរកកាមសុខ។ខ្លះអប់រំចិត្តឲ្យស្ងប់ក៏បានសុខព្រោះមានសិលនិងសង្រួមក្នុងកាមអំពីខាងដើមទើបមានឱកាស។កុំភ្លេចខ្លួនណារូបកាយនេះយើងគ្រាន់តែជួលដោយបន់ជាតិមុនយកមកប្រើប្រាស់ប៉ុណ្ណោះកុំច្រឡំថាជាទូខ្លួនរបស់យើងឡើយបើតាមការវង្វេងយើងទំនុកបំរុងដោយបច្ច័យ4សម្បំណាស់ហើយមិនត្រឹមតែមិនបានប្រើប្រាស់ឲ្យបានជាប្រយោជន៍ទេថែមទាំងខំលើកតម្កើងថាអញមើលងាយនឹងបៀតបៀនដល់អ្នកដទៃទៀតផងកុំភ្លេចបន្តិចទៀតសងឲ្យលោកនេះវិញហើយត្រូវប្រើត្រូវលះបដូរយកបុណ្យកូនបានថ្កើងយោះមិនមែនព្រោះហេតុតែម៉ែឪដែលក្រក្រទាំងអស់នេះទេឬប៉ុន្តែឥឡូវនេះកូនពោលថាខ្មាស់គេណាស់ព្រោះមានម៉ែឪជាអ្នកក្រមិនថ្វីទេកូនឪសូមឲ្យកូនបានសុខជាមួយនឹងឪពុកម្ដាយក្មេកនិងក្រុមគ្រួសារថ្មីនៃកូនចោះឪនៅរស់មិនយូរប៉ុន្មានទៀតទេបន្តិចនឹងស្លាប់ហើយសេចក្តីសុខនៅត្រង់ការសប្បាយចិត្តកុំឲ្យគិតខ្វល់រោគសុខភ្លេចរឿងសប្បាយចិត្តនៅទីណាសំគូហើយសប្បាយចិត្តគឺសុខទៅទីណាសំគូហើយសប្បាយចិត្តគឺសុខសត្វគប់អ្នកណាហើយសប្បាយចិត្តគឺសុខសន្តានានឹងអ្នកណាហើយសប្បាយចិត្តគឺសុខធ្វើការអ្វីត្រឹមត្រូវហើយសប្បាយចិត្តគឺសុខនៅរួមនឹងអ្នកណាហើយសប្បាយចិត្តគឺសុខនៅស្ងាត់ម្នាក់ឯងហើយសប្បាយចិត្តគឺសុខគិតពិចារណាល្អហើយសប្បាយចិត្តគឺជាសុខមនុស្សយើងបើឈរនៅទីវាលពេលមានពន្លឺព្រះអាទិត្យនៅម្ខាងដូច្នេះម្ខាងទៀតត្រូវមានស្រមោលយ៉ាងណានៅក្នុងលោកនេះមនុស្សយើងតែមានអ្នកសរសើរហើយក៏មានអ្នកនិន្ទាដែរគឺជាធម្មតាធម៌ដែលយើងត្រូវមានចិត្តស្ងប់រម្ងាប់ហើយក៏បីយកពាក្យនិន្ទានិងពាក្យសរសើររបស់បណ្ឌិតជាប្រមាណ